គេធ្វើអីមើលបងបងមុខកាមេរ៉ាខ្ញុំក្រៃចាអញខោបអត់ខោថាអីមិនសមណាស់ខ្ញុំចាប់ពូអីចាប់អីអើបងអីឥឡូវខ្ញុំសុំទុកនិយាយសុំទុកប្រពន្ធខ្ញុំថាអត់មានស្រីទេឥឡូវខ្ញុំមានតែប្រុសទេខ្ញុំហើយចាប់ថ្ងៃទៅខ្ញុំឈប់ហើយជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះផងដែរខ្ញុំមកធ្វើប្លុកនៅ Thailand Cafe ជាមួយនឹងក្រុមគ្រួសារនឹងណែណែងមកទៅរីសតភ្នំកាហ្វេសតរានេះទូឯងហើយនោះទូចិនណាចូលមកទូអាណាគេលោបអត់ទាំងគេចូលមកហើយមកលេង Thailand Cafe ហ៎បងប្អូនផ្ទះលំហែ Thailand Cafe នោះផ្ទះលំហែបងប្អូននិយាយវាថាស្អាតកប់សេរីមកញាក់សាច់ហ្មងគួរចង់មកលេងមកកយគុណតែសុភាពហ៎បងប្អូននិយាយទៅបរិយាកាសនឹងផ្ទះលំហែស៊ីគ្នាណាបងប្អូនហើយនិយាយទៅបងប្អូនប្រហែលជាចង់ស្គាល់ចង់ដឹងហើយថា Thailand Cafe ហ្នឹងនៅស្រុកណាខេត្តណាអីចឹងណាបងប្អូន Thailand Cafe នៅស្រុកវិលវែងខេត្តពោធិ៍សាត់ជើងភ្នំ1005នៅទីតាំងដីកំហំចឹងណាបងប្អូននិយាយពីថាតែលំហែ Thailand Cafe អូមានច្រើនជាន់ណាបងប្អូនអើយខ្ញុំថតអត់តាន់ទេហើយខ្ញុំថតបែបលឿនលឿនផងដោយសារអីទៅរៀងយប់ហើយបងប្អូនទៅដល់ម៉ោង5ហើយអញ្ចឹងណាបងប្អូននិយាយពីថាទេសភាពស្អាតណាស់បងប្អូនហើយពីក្រោយនឹងមានកូនភ្នំទឹកអូចឹងណាបងប្អូនតែខ្ញុំពេលខ្ញុំថតនឹងចាំពេលរលឹមមកខ្ញុំទៅពីប្រម៉ោយទៅនឹងខ្ញុំកម្រងថាទៅម៉ោង3ក៏ប៉ុន្តែទ្រាំតរៀងភ្លៀងទៅដល់ម៉ោង5មកទលេងនឹងបងប្អូនចាំពេលរលឹមស្រិចស្រិចលីឡំនឹងខ្យល់អាកាសបរិសុទ្ធផងចាំកាលមើលទៅរៀងរោមតិចដែរស្វីតមួយមើលស្វីតឲ្យបងប្អូនមើលមួយមើលកុំច្នៃណាបងប្អូនyou
តែម្ដងរីសតហ្វ្រីហ្វ្រីតែម្ដងខ្ញុំស្កាត់ទៅដល់ដល់ដើមរ៉េនហ្វ្រីហ្វ្រីដើមរ៉េនបងប្អូនពិបាករកកន្លែងសុបាយមែនទេពិបាករកកន្លែងដែលពធុអារម្មណ៍មែនទេមកកន្លែងកាហ្វេរីសតនៅភ្នំ15000យើងអូយទេសភាពអាប់ពិតពិតតែម្ដងអត់ចំណាយលុយទេគឺទេហ្វ្រីដល់ថ្ងៃទី30បើតែបងប្អូនណាដែលចាប់អារម្មណ៍ចង់មកលេងរីសតកន្លែងភ្នំ15000សូមអញ្ជើញមកលេងបងប្អូនតាន់ទេបន្ទប់ហ្វ្រីកន្លែងដើរលេងកន្លែងហ្វ្រីទាំងអស់កន្លែងគេងបោះតង់ហ្វ្រីទាំងអស់ដល់រយៈពេលមួយខែថ្ងៃទី30អូយសាច់អាំងពិតជាទំនងមែនបងប្អូនទាំងអស់គ្នាជាតិតែម្ដងជាតិតែម្ដងដាក់នេះតោះអត់តែត្រីនេះតាំងពីនេះមកអញនេះមកខ្លាញ់ណាមកលេង Holland Cafe Holland Cafe ជើងភ្នំ15000ណាកោអើទីពីរខ្លះគួយគួយណោះនេះមិនដាក់ដាក់អំមកចានមកអើដាក់ទៅជួយទៅទៅអីចុះឯងមកជីខាឡែនកាហ្វេនេះមកញ៉ាំហ្នឹងណាណាកោះចិត្តស្អុយទៀតម៉ៃនេះអានេះទៀតណាអូនេះហាំស្ដាំស្ដាំយើងល្អតើបងប្អូនឡើងទៅលេងចន់លើទាំងអស់គ្នានិយាយទៅឆ្លៀតពេលដែលអីខ្ញុំពូខ្ញុំប្តីខ្ញុំអីនៅញ៉ាំអីចឹងណាបងប្អូនខ្ញុំឆ្លៀតឡើងមកលេងម្នាក់ឯងសិនឡើងមកអង្គុយលើតូងឡើងមករីវីយូចឹងណាបងប្អូននិយាយទៅអង្គុយលើតូងអង្គុយគុណទេសភាពខាងក្រោយផ្ទះលំហែហ្នឹងមានដូចជាកូនភ្នំទឹកអូរទេសភាពដ៏ស្រស់ស្អាតតែចិត្តតែភ្នែកចឹងណាបងប្អូនបើបងប្អូនទៅហើយចាំទៅទៀតទៅហើយចាំទៅទៀតចឹងណាបើកូនខ្ញុំទំទៅហើយផឹកឡើងទៀតទៅទៀតបងប្អូនឲ្យមើលខ្ញុំមានពេលណាទៅនិយាយទៅខ្ញុំអ្នករស់ស៊ីដែរចឹងណាតែនៅតែទៅចឹងមានឱកាសមានពេលឆ្លៀតទៅលេងទៀតហើយបងប្អូនចាំមើលខ្ញុំតាណាហ្នឹងដល់តាណាហ្នឹង
ដើរតិចតិចប្រយ័ត្នក្លាច់កែងនៅជើងដើរតិចតិចទីប្រងតាណាហ្នឹងទៅផឹកវ៉ាញ់មែនអូណូអត់ជិះផឹកវ៉ាញ់ទេជិះផឹកប្រភេទតិចកន្លែងហ្នឹងមានលក់វ៉ាញ់ទេបងប្អូនហើយនឹងប្រភេទតិចគ្រប់មុខហើយដូចខ្ញុំរាយរាប់ជាងមានអាហារឋានហើយនឹងបន្ទប់គេងចឹងណាបងប្អូនតើតិចតិចតិចជាប់កែងនៅជើងនាងហើយនាងប្រងតាណាហ្នឹងនាងអូគេទៅស្កាយបាគេទៅធ្វើអីហ្នឹងមែនបងធនីគេតែយើងណាគេក៏បងដែរបងធនីគេរួចមកខែទៀតហើយបងប្អូនបងអ្នកដាំស្គរអូនអ្នកច្រៀងមិនចង់និយាយច្រើនឲ្យតែបងស្លាញ់អូនអ្វីមិនល្អប្រាប់ហើយមិនមែនអូនអូនឲ្យគ្រប់យ៉ាងឲ្យតែបងស្លាញ់អូនស្លាញ់អូនសំណប់ចិត្តមិនបាច់បារម្ភទេបងស្លាញ់តែអូនម្នាក់គត់មែនដល់សំណប់ចិត្តបងគ្មានថ្ងៃមានស្រីចូលសំណប់ចិត្តទេមែនដល់សំណប់ចិត្តសំដីបងពិតអត់ពិតហើយសំណប់ចិត្តបងស្លាញ់តែប្រពន្ធម្នាក់គត់បងមិនអាចទៅមានស្រីណាបានទេឥឡូវនាំអូនមកលេងឯណាឥឡូវបងនាំអូនមកលេងផ្ទះលំហែជំនួយផ្ទះលំហែ Thailand Cafe Thailand Cafe ជើងភ្នំ1005ជើងភ្នំ1005បើកន្លែងនេះវិញកន្លែងលក់វ៉ាញ់ឆ្នាំបងប្អូនមានលក់វ៉ាញ់គ្រប់ប្រភេទហើយនឹងភេទជ្ជៈគ្រប់ប្រភេទបងប្អូនពេលដែលតកេងនៅស្នាក់នៅចឹងបងប្អូនអាចកំងអង្គុយញ៉ាំអង្គុយគុណទេសភាពបែបលក្ខណៈគ្រួសារឬក៏ពួកម៉ាក់មិត្តភ័ក្តិអីចឹងណាបងប្អូនអង្គុយនិយាយរឿងក្នុងចិត្តអីប្រាប់គ្នាគ្នាអស់ចិត្តចឹងណាបងសុខសบายអ្ហាសบายញ៉ាំបាយមានតែ30,000អត់30,000ទេគេអូអាចចូលញ៉ាំមិនអីមែនចូលមាន20,000ទិញតកអនាម័យ10គីឡូច្រាញ៉ាំអស់7,000ដល់ស្រាអូស្រាមកកែជាងអញអស់25,000វាថាអស់25,000ហ្នឹងឯងទិញគាត់ចូលតែទិញគ្នាហ្នឹងក៏តែព្រួយដោយសារយើងមកយើងរើសជ្រើសរើសមកកន្លែងអង្គុយញ៉ាំអង្គុយអីកន្លែងហ្នឹងដោយសារអីដោយសារថារីសតណែថាឡានកាហ្វេហ្នឹងគឺគេហ្វ្រីឲ្យយើងយើងគូហ្វ្រីហ្នឹងគឺមិនហ្វ្រីតែឲ្យយើងម្នាក់ទេគូហ្វ្រីឲ្យបងប្អូនជាពលរដ្ឋអ្នកជាទីស្នាយទាំងអស់គ្នាហ្នឹងមកលេងដើម្បីសុបាយកំដរអារម្មណ៍អញ្ចឹងក៏ហ្វ្រីដល់ថ្ងៃទី30ចាចាហើយរីសតនោះស្អាតណាស់ម៉ាអូយស្អាតហើយទៅតាំងពីនេះទៅនោះកុំឲ្យយួរនេះទៅអត់ដែរឃើញនៅរីសតនោះស្អាតដូចរីសតនឹងទេស្អាតហើយនិយាយទៅតាក់ទាញខ្លាំងមែនតើមួយតាក់ទាញហ្មងនោះវាទៅរីសតនោះស្អាតគ្រប់ជ្រុងចាទឹកអូហ្នឹងណាអូផាត្រោមទៀតហើយបាត់ចូលយួរទៅបីអ្នកបាត់បង្គាបាត់ខ្លួននឹងទៅណាអាបាត់ប្តីខ្ញុំចាប់រែងតាណាគាត់ថឹកថឹកមួយថ្ងៃហីអញ្ចឹងតាណាចាំខ្ញុំថាមិនចង់និយាយទេប្តីឯងហ្នឹងប្តីពីឯងហ្នឹងមិនស្រួលទេស្រួលម៉េចរឿងអុយឲ្យគ្នាឲ្យច្មោះគ្នាមួយថ្ងៃអូយគុំទៅនិយាយចឹងណាឲ្យខ្ញុំឲ្យងាប់មកជឿទេខ្ញុំមិនចេះតែនិយាយទេអង្គុយឲ្យគ្នាឌុះសាច់ឌុះអីគ្នាឲ្យច្មោះគ្នាមួយថ្ងៃហើយអូយមិនដែរតែមិនណាបងខ្ញុំមិនអញ្ចឹងណាគាត់តែដឹកជើងមកលើនេះមកខ្ញុំដកឃើញតតភ្នែកដល់មកមកតាមញ៉ាំតាចង់ពីប្តីគេល្អណាស់ណាមើលបងមកអញ្ជឿទេអោះជឿតែខ្ញុំមកឃើញតតភ្នែកមកគាត់ថាគាត់ជឿរ៉េណាអាចអាចអត់ទេឈប់ទៀតណាបកកាយណាខ្ញុំសួរថាស្ដេចជើងណាគេនេះពេញពីខ្លួននេះអុយពីជើងទៅណាគុំមកចុះណាជើងទៅ
ឯងហើយនឹងភាមិនជឿខ្ញុំនៅតែមិនជឿឥឡូវវាជឿហ្នឹងឃើញណាចាំមើលស្វាដានហើយអូគេធ្វើអីមកបងបងគួយមកកាមេរ៉ាហើយមកមកអីមកខ្ញុំចឹងខ្ញុំប្រាប់ហើយខ្ញុំជឿចាំឲ្យថោកចឹងប្រាប់ខ្ញុំថាស្វាខ្ញុំមិនអត់ទេអត់ទេស្រាប់ខ្ញុំស្រាប់ខ្ញុំបោះស្រាយសិនខ្ញុំក្តៅស្អុះពេកខ្ញុំក៏បបួលពូមកដេកឲ្យបើកសឹងជែកឲ្យវាឲ្យវាតិចស្រួលចិត្តតិចអីខ្ញុំមិនខ្លួនខ្លួយទេខ្ញុំអីខ្ញុំក្តៅស្អុះក្តៅស្អុះពេកខ្ញុំបើកសឹងជែកទៅវាតិចហើយខ្ញុំគេថាខ្ញុំមិនដៃមកដេកឲ្យពេកខ្លាំងណាស់ខ្ញុំអត់ជឿទេហត់ខ្ញុំថប់ខ្ញុំខ្ញុំឈប់ខ្ញុំមកតែខ្ញុំមកតែខ្ញុំអីថាជិះតែ3មេត្រព្រោះអាយពូខ្លួនឯងពូតាំងខ្លួនឯងក៏អាយគិតថាខ្ញុំបាយមិនមកដល់មិញខ្ញុំអាយពូចាប់ហើយចាប់អាយថាខោអត់ហោថាអីមិនសមណាស់ខ្ញុំចាប់ពូខ្លួនខ្ញុំចាប់អាយអើពូអីឥឡូវខ្ញុំសុំទុកនិយាយសុំទុកប្រពន្ធខ្ញុំថាអត់មានស្រីទេឥឡូវខ្ញុំមានតែប្រុសទេខ្ញុំហើយចាប់ថ្ងៃទៅខ្ញុំឈប់ហើយតែឈើចឹងឲ្យញៀនគេមើលមកសំអត់អញភពអញភពឲ្យក្មួយអញសំអត់តិចពូក្មួយហ្នឹងឲ្យសំអត់អូនណាកុំជឿឲ្យសោះប្តីសន្យាថាស្រឡាញ់តែយើងម្នាក់តាមពិតគាត់ថាមិនស្រឡាញ់ស្រីណាទេគាត់ស្រឡាញ់ប្រុសប្តីអញជួយមើលប្តីអញគ្រប់គ្នាសន្យាជាមួយអញហើយថាមិនស្រឡាញ់ស្រីណាទេតែញៀនញៀនងើយខ្ញុំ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 ខ